ជើងទី យ៉ាងណាថាខែកដឹកទៅអត់កើតនេះគឺជាថ្ងៃទី30ខែ11ឆ្នាំ2025គឺចេញដំណើរលេងទឹកទៅលើទូកទៀតហើយបងប្អូនអានេះគឺជាលទ្ធផលនៃការបានត្រីបានមុនគេមកបងប្អូនមិនតែសប្បាយចិត្តដែរប៉ុន្តែគឺអឺអឺតូចតូចទេដោយសារតែត្រីអត់សូវសម្បូរគឺមានអ្នកចូលមកលេងច្រើនអានេះរៀងធំជាងគេ1 1គីឡូអានេះត្រីបលូត្រីអីចឹងណាបងប្អូនណាប៉ុន្តែគាត់ថាជើងទី6នេះបានតិចអត់ច្រើនដូចលើកមុនទេប៉ុន្តែសម្បូរត្រីហូប នៅលើទូកក៏ហូបឆ្អែតមកដល់ផ្ទះហូបទៀតអញ្ចឹងណាបងប្អូនហើយយើងទៅគ្នាច្រើនសប្បាយទឹកมันគេហូរលលក៏មិនជាធំដែរបងប្អូនអ្នកណាថាធំប៉ុន្តែយើងត្រូវមើលអាកាសធាតុដែរមិនចេះតែទៅទៅទេខែកដឹកគឺប្រយ័ត្នមែនតើក្នុងករណីនេះគឺពួកខ្ញុំទៅតែនៅម្ដុំកោះត្រេះកោះរុស័យទេដោយសារតែកន្លែងនោះវាសូវបាំងខ្យល់វាអត់ដូចម្ដុំកោះតាងកោះអីទេហើយមានត្រីច្រើនគួរសមមិនដែរដោយសារយើងមកពូគេទៅបញ្ចេញអញ្ចឹងវារៀងផ្អើលណាមួយមានត្រីដែលអូសផើអឺច្រើនផងលទ្ធផលគឺបានតិចទេប្រហែលជា4 5គីឡូអីហ្នឹងឯងហើយម៉ោង6ជាងក៏យើងចាប់ផ្ដើមចេញដំណើរមកផ្ទះវិញហើយបងប្អូនឃើញហើយគឺអាឡុកសំរុំមិនមិនជាខ្លាំងទេបងប្អូនមិនជាខ្លាំងទេណាហើយអឺគិតតែខែ12នេះក៏យើងអាចទៅលេងបានដែរបងប្អូនហើយអឺមិនជាបញ្ហាទេគ្រាន់ថាអឺគ្រាន់ថាយើងទៅប្រយ័ត្នតែណាយើងក៏អាចទៅលំហបានទេ។